ប្រចាំខែទី៣ត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង Covid-19 ថ្មីចំនួន616នាក់ខណៈអ្នកជាសះស្បើយមានចំនួន753នាក់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង Covid-19 ថ្មីចំនួន616នាក់ខណៈអ្នកជំងឺចមងើចំនួន753នាក់បានជាសះស្បើយ សោមជម្រាបថាក្ត្រឹមព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន37100នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន23389នាក់និងអ្នកស្លាប់សរុបក៏ឡើងដល់220នាក់ ជាតិន្នន័យនេះនៅមិនតន់ថមថយនោះទេសូមបងប្អូននៅតែបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាដោយនៅថ្ងៃនេះថ្ងៃទី1ខែមិថុនាកម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 ថ្មីរហូតដល់600អ្នកជាងឯណោះហើយតិន្នន័យនៃការជាសះស្បើយក៏ច្រើនជាងការឆ្លងផងដែរគិតមកដល់ថ្ងៃនេះអ្នកស្លាប់ដោយសារកូវីដ -19 បានកើនឡើងរហូតដល់222អ្នកហើយ នៅថ្ងៃនេះនេះក៏គួរឲ្យបារម្ភខ្លាំងមែនតើបងប្អូនក៏នៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីកម្ពុជាឆាប់អស់មេរោគដល់ចុងរៃ COVID-19 ចា៎ហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា